សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចង់បង្ហាញផលិតផលថ្មីគឺផលិតផល MAC 3CE Mode Recipe Lip Color Kit ដែលក្នុងនោះមានទាំងអស់គឺ5ពណ៌ហើយពណ៌វិញបើនិយាយគឺកប់កប់ហ្មងគឺគាត់ណាឃើញក៏ពេញចិត្តដែរមើលអានេះពណ៌ទឹកខូចហ៎ពណ៌វាគឺទឹកខូចដិតចឹងហ្មងហើយទៅអានេះពណ៌រៀងក្រហមនេះពណ៌ក្រហមលក្ខណៈបែកឈាមជ្រូកហ៎វិញកម្មៅតែពណ៌ហ្នឹងគឺដឹងអាស្លាញ់គាត់ណាឃើញក៏ស្លាញ់ដែរហើយនេះពណ៌កាឈុកខ្ចីនេះពណ៌កាឈុកខ្ចីហើយនេះពណ៌កាឈុកដិតហើយនេះរៀងដិតជាងអាមួយនេះអញ្ចឹងមានទាំងអស់5ពណ៌ហើយទៅតម្លៃវិញគឺអ្នកទាំងអស់គ្នាពេញចិត្តហ្មងមកប្រអប់ហ្នឹងគឺលក់តា10ដុល្លារឯងបើសិនជាទិញហៀយក្នុងម្ដងក៏គេលក់ទាំង5ដុល្លារដែរក្នុងម្ដងអញ្ចឹងយើងគិតទៅ5ដើមហ្នឹងគឺគេលក់បានដល់25ដុល្លារចុះបើយើងទិញមកប្រអប់ហ្នឹងហ្មងអស់តា10ដុល្លារហ្នឹងយើងមិនចំណេញច្រើនហើយនេះផោះភ្នៀវខ្ញុំគាត់កំងដំបូងក៏ខ្ញុំអត់ដឹងខាងក្នុងនឹងថាវាមិនដែរព្រោះអីដែលសារផលិតផលនោះវាទំចេញហើយខាងកន្លែងគេទំនាំយកចូលហ៎អញ្ចឹងហើយគាត់ក៏បានធ្វើការកំងគាត់ចង់កំងចង់ដឹងហ៎អញ្ចឹងឥឡូវខ្ញុំបង្ហាញឲ្យគាត់ឃើញហ្មងគឺពណ៌វិញបាច់និយាយគឺខ្ញុំសូមឲ្យខ្ញុំខ្លួនឯងក៏ស្រឡាញ់ដែរ